Say ti bay mun ton chae tiet chom chia say mien sniet na mie bak thvie oy prong som khlach say phat pdai aprai tur yu phnol khai om bok som leng kong khmuh ពីរួងអត់ណីជាប់សាច់មួយដុំរាល់ថ្ងៃយំសំចំណីបាធំឡើងរកស្រីតើឲ្យប្តីឆ្លើយយ៉ាងណាសូមអិនព្រំព្រះពុទ្ធព្រះពុទ្ធស្នងការជួយថែបំត្រាធំឡើងកាលណាវាស្អោដំអូស្រីកងោកអូនខំបន្លំបាញ់ឈឺចិត្តខ្ញុំអត់ហេតាប្រោះតាមស្នេហាដល់ចាំងជូរីអូនមិនប្រែប្រានបើខំទៅហើយសោកស្ដាយក៏អត់បានផលតែចង់បោះយាយសំណល់ជំរុញកំអាមុងសាអូនយកថ្មីសូមឲ្យស្រីបានសុខខាបងអោបបន្ទ្រាជំនុំពុំញីដែលបងធ្លាប់ថ្នមត្រាជំនុំពុំងីដែលបងធ្លាប់ធ្លោ